គេខ្លះចង់ steal ខ្លះបើថាកន្លែង steal មិនកើតទេដាក់ Google Gemini ទៅ steal កប់ហ្មងតោះ let's go អូខេជាដំបូងអ្នកនរត្រូវដឹងថាតើខ្លួនឯងចង់បានប្រំរបៀបម៉េចយើងចូលក្នុង TikTok មកយើងសរសេរពាក្យថា prompt Gemini AI ឬក៏ AI ទៅ for man for girl ឬក៏ sexy ទៅតាមតែចង់បានអញ្ចឹងណាឥឡូវនេះខ្ញុំធ្វើការយក prompt ដែលគេហៅថា prompt steal នៅក្នុង website របស់បង prompt ដែលមានឈ្មោះថា Cast Gear អញ្ចឹងអាចទៅយក prompt ពីគាត់បានហើយខ្ញុំនឹងធ្វើវីដេអូនេះដល់ prompt របស់គាត់តែម្ដងដែលជា prompt steal ហ្នឹងហើយបាទអញ្ចឹងយើងគ្រាន់តែមើលទៅខាងក្រោមហ្នឹងមកយើងឃើញ prompt របស់គាត់ហើយយើងធ្វើការ save ហើយយើងដាក់វាចូលក្នុង Google Gemini តែម្ដងអញ្ចឹងយើងគ្រាន់តែយករូបភាពដែលយើងចង់ដាក់ក្នុង Google Gemini ហ្នឹងទៅចំយ៉ាងមកយើងវាថា add តទៅទៀតយើងធ្វើការឲ្យវាដើរឲ្យវាពេញទៅមកហើយយើងដាក់ add prompt យើងចូលនឹងតែម្ដងយើងចុចពីរដងដល់ចុចហៅឲ្យចប់ទៅវាពី pass យើងផាវាទៅលើយើងទៅអូនទៅលើដើម្បីធ្វើការលុបឈ្មោះដែលយើងបាន copy មិញហ្នឹងយើងធ្វើការលុបឈ្មោះនឹងចោលមកយើងយកត្រឹម click using Nemo ហ្នឹងមកអូខេអញ្ចឹងយើងធ្វើការមក check មើលទៅយើងចង់កែអីក៏បានតែយើងមិនបាច់កែទេសម្រាប់ខ្ញុំគាត់ថាខ្ញុំចង់កែម៉ូតូអញ្ចឹងយើងរកមើលពាក្យម៉ូតូមកបើយើងមិនចង់កែទេយើងធ្វើដាក់ SIM តាម SIM គេក៏ SIM ទៅនេះគេដាក់ម៉ូតូ cycle Suzuki Next Honda Dream ហ្នឹងទៅអញ្ចឹងយើងតាមគេទៅឥឡូវយើងគ្រាន់តែប៉ុណ្្នឹងទៅយើងចុចពាក្យផ្ញើព្រួយនេះមកទៅយើងរងចាំបន្តិចទៅវាកំពុងតែ just a second ណាធ្វើលឿនមែនតើនេះនេះវាលោកឡែកមើលទៅយើងវាមិនសូវដូចមុខយើងទេវាដូចទេបើយើងដូចយើងចាត់ save វាមួយមក Safari យើងមកហើយយើងស្វែងរកពាក្យថា Face AI យ៉ាយើងចូល app មកហើយយើងធ្វើការ log in account ហ្នឹងទៅចេះ log in ហើយអញ្ចឹងរូបទី1ដែលយើង upload image ហ្នឹងយើង upload រូបភាពយកពី Gemini យើងយក Gemini ហើយយករូបភាពមួយនេះជារូបភាពរបស់ពួកយើងម្ដងទៀតរូបយើងដាក់មិញហ្នឹងយើងយកវាមកយើង add វាចូលទៅបន្តមកទៀតយើងពាក្យ model 1ក៏បានឬក៏ model 2ប្រហែលទៅចាំថាអានេះវាមាន credit របស់វាឥឡូវវា free ដំបូងវា free យើងជាង30តែឥឡូវខ្ញុំប្រើអស់ច្រើន21តែឥឡូវខ្ញុំពាក្យអា V2 model 1 game នេះមក beta វិញហ្នឹងហើយរងចាំវិញបន្តិចទៅអូខេឥឡូវមកដល់ឥឡូវយើងមើលរូបភាពវាខុសគ្នាវាមិនដូច 100% ទេប៉ុន្តែវាស្តៀងដែរប៉ុន្តែគាត់ថាល្អហើយ perfect ចឹងយើងការ download មកហើយយើងទៅយកក្នុង download យើងមកអូខេតែប៉ុណ្ណាប្រជាការសាយនេះវីដេអូនេះតែប៉ុណ្្នឹងទេអរគុណច្រើនដល់នេះមកការតាមទស្សនាវីដេអូនេះកុំភ្លេចធ្វើការចុច like share និងធ្វើការ repost និង share វីដេអូនេះទៅកាន់បងប្អូនទាំងអស់គ្នាដែលមិនដឹងរបៀបធ្វើ AI ហើយបើចង់ដឹងពី prompt អីផ្សេងៗទៀតខ្ញុំនឹងបង្ហាញអ្នកនរនៅខាងខម comment នេះផងដែរអញ្ចឹងអរគុណសូមជម្រាបលាបាយបាយ